សំណល់អឺសំរាមបាទត្រូវបានអឺគេដឹកជញ្ជូនពីក្រៅប្រទេសមកចូលស្រុកខ្មែរវាដូចជាប្រទេសឯងហ្នឹងជាប្រទេសទទួលសំរាមដែរមកបាទលោកអ្នកនេះរូបភាពខាងដើមនេះលោកអ្នកគឺជាកុងតឺន័រដែលដឹកកាកសំណល់សំរាមផ្លាស្ទិកបាទតាមកំពង់ផែខេត្តបសេនុមកដល់ប្រទេសកម្ពុជារបស់យើងដែលមានចំនួនរហូតដល់83កុងតឺន័របាទ83កុងតឺន័រហើយគិតជាចំនួនតោនមានរហូតដល់1600តោនបាទហើយសួរថាអ្នកណាឯងក៏ថ្លើមធំហ៊ាននាំចូលសម្រាមមកស្រុកខ្មែរវាអន់ណាស់ទៅអីបាទខ្មែរនឹងវាអន់ណាស់ទៅអីបើដល់ឋានៈនាំចូលសម្រាមមកនោះបាទនេះលោកអ្នកប្រកាសជានឹងចោតជាសំណួរថាតើអ្នកណាមួយជាអ្នកនាំចូលចាតើកុយហេតុអីបានជាមិនដឹងអែមិនមែនអញ្ចឹងលោកអ្នកប្រកាសជាសួរអញ្ចឹងចាគាត់ឆ្ងល់ណាសំណួរជាទូទៅបងមហាជនគាត់ចោតហើយណាព្រោះឥឡូវនេះយើងឃើញថាឋានៈដឹកនាំដែលទៅបើកទូកុងតឺន័រនេះណែអឺឃើញសិតតែសម្រាមហើយទៅបើកម្សិលមិញនេះរដ្ឋមន្ត្រីក្រសួងបរិស្ថានហើយនឹងណែកុយនឹងរដ្ឋកោអៃដមមកញឹមអឺចឹងណាគុណញឹមគុណញឹមសំទោសនឹងអៃដមគុណញឹមនឹងហើយហេតរួមជាមួយនឹងលោកអបាខេតអៃដមគួយចម្រើននឹងមន្ត្រីកុយបាទបានទៅគាស់កុងតឺន័រកាលពីម្សិលមិញនេះហើយដល់ទៅគាស់ទៅខាងក្នុងសិតតែសម្រាមហើយសួរថាប្រិមិត្តបានសាកសួរមកថាចុះកុយមិនអត់ដឹងអត់ទេកុយគេដឹងនឹងហើយបានគេចាប់បន្តអឺរក្សាទុកនឹងតែគេមិនទាន់គាស់អញ្ចឹងម្សិលមិញគេទៅគាស់នឹងមិនមែនបានន័យថាគេចាប់ម្សិលមិញទេគេចាប់បានបន្តតែគេរក្សាទុកសិនបាទប៉ុន្តែទៅទៀតខ្ញុំនឹងនិយាយលំអិតឥឡូវបកគោលទៅខាង TV ជម្រាបជូនសិនបាទសូមអញ្ជើញទូកុងតឺន័រចំនួន83ផ្ទុកទៅដោយសំរាមផ្លាស្ទិកចំនួន1600តោនត្រូវបានមន្ត្រីជំនាញគណៈកម្មការចម្រោះចុះទប់ស្កាត់ទាន់ពេលវេលាហើយគម្រោងចាសសំទោសហើយក្រុងនឹងបញ្ជូនត្រឡប់ទៅកាន់ប្រទេសដើមវិញនិងផាកពិន័យចំពោះក្រុមហ៊ុនធានានាំចូលប្រភេទសំរាមផ្លាស្ទិកហាមឃាត់ទាំងអស់នេះការទប់ស្កាត់និងការកាត់សោកុងតឺន័រនេះធ្វើឡើងកាលពីរសៀលថ្ងៃម្សិលមិញនៅក្នុងទីតាំងស្តុកទំនិញរបស់កំពង់ផែស្វយ័តក្រុងព្រះសីហនុដោយមានការត្រួតពិនិត្យពីរដ្ឋមន្ត្រីក្រសួងបរិស្ថានអភិបាលខេត្តព្រះសីហនុអគ្គនាយកដ្ឋានកុយនិងមន្ត្រីជំនាញផ្ទាល់តែម្ដងប្រភពពីមន្ត្រីជំនាញចូលរួមប្រតិបត្តិការខាងលើបានឲ្យដឹងថាមូលហេតុដែលកាកសំណល់ផ្លាស្ទិកអាចនាំចូលមកកាន់ប្រទេសកម្ពុជាបានក៏ព្រោះតែប្រទេសនាំទំនិញបានក្លែងបន្លំឯកសារនាំចូលដោយមិនបញ្ជាក់ប្រភេទទំនិញច្បាស់លាស់គឺគ្រាន់តែសរសេរថាជាប្រភេទទំនិញកែច្នៃប៉ុណ្ណោះលោកពេលនាំចូលមកដល់ប្រទេសកម្ពុជាទើបសមត្ថកិច្ចជំនាញត្រួតពិនិត្យតាមបច្ចេកទេសរកឃើញថាជាទំនិញសង្ស័យមិនប្រក្រតីក៏សម្រេចបង្កើតគណៈកម្មការចម្រុះមួយដើម្បីបើកទូកុងតឺន័រត្រួតពិនិត្យជាក់ស្ដែងឃើញសត្វតែសំណល់សំរាមផ្លាស្ទិកដែលរាជរដ្ឋាភិបាលបានហាមឃាត់ការនាំចូលឯកឧត្តមនេតភត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានឲ្យដឹងថាទំនិញទាំងអស់នោះសុទ្ធសឹងតែជាសំរាមផ្លាស្ទិកផ្ទុកនៅក្នុងទូកុងតឺន័រចំនួន83ទូហើយមានទម្ងន់ប្រមាណ1600តោននាំចូលតាមកប៉ាល់យកមកផ្ទុកនៅក្នុងទីលានស្តុកទំនិញរបស់កំពង់ផែស្វយ័តក្រុងព្រះសីហនុទោះជាយ៉ាងណានៅមិនទាន់មានមន្ត្រីណាម្នាក់បញ្ជាក់ប្រាប់ពីប្រទេសដើមដែលបន្លំយកសំរាមផ្លាស្ទិកមកកាន់ប្រទេសកម្ពុជានៅឡើយទេដែលគ្រាន់តែអះអាងថាទុកពេលឲ្យសមត្ថកិច្ចស្រាវជ្រាវបន្តសិនគួរបញ្ជាក់ថាសម្តេចតេជោនាយករដ្ឋមន្ត្រីធ្លាប់បានបញ្ជាក់យ៉ាងច្បាស់ថាកន្លងមកធ្លាប់មានក្រុមហ៊ុនមួយចំនួនចង់បានកោះខ្លះនៃប្រទេសកម្ពុជាដើម្បីនាំចូលកាកសំណល់
យកមកចាក់ចោលនៅទីនោះប៉ុន្តែសម្ដេចតេជោបញ្ជាក់ថាប្រទេសកម្ពុជាមិនមែនជាធុងសំរាមដែលត្រូវយកកាកសំណល់មកបោះចោលនោះទេហើយរាជរដ្ឋាភិបាលបានហាមឃាត់ដាច់ខាតនៅការនាំចូលកាកសំណល់ទាំងអស់នោះបាទប្រិមិត្តទូតនិកជនកាកសំណល់ទាំងអស់នេះគឺជាប្រភេទកាកសំណល់ថង់ប្លាស្ទិកចាហើយគេវាយជាគីបបាទវាយជាគីបហើយបើតាមអាយដមសាយសម្អាលរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកបានប្រាប់ក្រុមអ្នកសារព័ត៌មានហើយថានៅពេលដែលយើងសាកសួរថាតើកាកសំណល់នេះនាំមកពីប្រទេសណាលោកមិនបានបង្ហាញនៅប្រទេសដែលប្រទេសដើមដែលនាំចូលមកទេបាទតែលោកថាសុំរក្សាទុកនៅការសម្ងាត់សិនបាទប៉ុន្តែគ្រាន់តែលោកចង់បញ្ជាក់ថាកាកសំណល់ទាំងនេះនឹងត្រូវវិលទៅប្រទេសដើមវិញបាទនឹងត្រូវវិលទៅប្រទេសដើមវិញបាទហើយសំណួរដែលសួរថាតើក្រុមហ៊ុនណាបុគ្គលឈ្មោះអីជាអ្នកនាំចូលក៏ក្រុមជំនាញនិងថ្នាក់ដឹកនាំទាំងអស់នេះមិនបានប្រាប់ដែរចំណុចដែលប្រជាពលរដ្ឋរបស់យើងចង់ដឹងចង់ស្គាល់ពីក្រុមហ៊ុនដែលនាំចូលមកចង់ស្គាល់ពីប្រទេសមកពីប្រទេសណាហើយចង់ស្គាល់មនុស្សតើជានរណាហើយមានឋានៈជាអីយើងចង់ដឹងប៉ុន្តែឋានៈដឹកនាំលោកមិនបានប្រាប់យើងទេប៉ុន្តែយើងបានប្រមាណយើងផ្សាយប៉ុណ្ណឹងសិនបាទយើងចង់ដឹងបងប្អូនណាដែលបងប្អូននៅកំពុងទស្សនានេះខ្ញុំដឹងថាប្រកាសជាចង់ដឹងដូចខ្ញុំដែរប៉ុន្តែឥឡូវបើក្រុមជំនាញគេមិនបានប្រាប់ប្រភពខ្ញុំក៏មិនដឹងនិយាយយ៉ាងម៉េចដែរបន្តែគាត់នឹងចង់បញ្ជាក់ថាកាកសំណល់ទាំងអស់នេះគឺជាប្រភេទថង់ប្លាស្ទិកទាំងអស់ដែលគេវាយជាគីបគីបតែម្ដងបាទហើយយើងសួរថាតើកុងតឺន័រទាំង83កុងតឺន័រកាកសំណល់ទាំង83នេះទើបនឹងចាប់បានម្សិលមិញឬយ៉ាងម៉េចថាមិនមែនទេកុងតឺន័រនេះគឺខាងកយគាត់ចាប់បានប្រមាណដូចជាចង់មួយខែមកហើយប៉ុន្តែកុងតឺន័រនេះចូលម្ដង2ម្ដង3ម្ដង2ម្ដង3បាទហើយគយបន្តរក្សាទុកដោយសារតែពេលដែលចាប់ដើមស្កេនគយស្កេនទៅឃើញថាខាងក្នុងនឹងវាមានដូចជាកាកសំណល់សំរាមបាទដោយមានការសង្ស័យគយរក្សាកុងតឺន័រនឹងទុកបាទរក្សាកុងតឺន័រនឹងទុកសិនបាទមកក្រោយទៀតស្កេនមកអានឹងទៀតរក្សាទុកសិនបាទបានន័យថាគឺរក្សាទុករហូតដល់83កុងតឺន័របាទអញ្ចឹងហើយបានជាក្រោយពេលដែលបង្កើតគណៈកម្មការចប់សពគ្រប់ហើយម្សិលមិញនេះបានខាងក្រសួងនៃពាក់ព័ន្ធសម្រេចកាត់សោដើម្បីឆែកមើលផ្ទាល់ពីពោះពីមុនមើលឃើញតែតាមរយៈស្កេននេះបាទអញ្ចឹងបានន័យថាមិនមែនគយគេមិនធ្វើការទេគយគេដឹងតាំងពីពេលនោះមកបានជាគេខាត់អាកុងតឺន័រនឹងមិនឲ្យចេញបាទព្រោះសួរថាចោះហេតុអីបានជាយើងមិនព្រមត្រួតពិនិត្យអពីប្រភពដើមដែលនាំចូលមកនោះមើលហើយបើថាវាសង្ស័យយើងមិនអាចទៅហែកកុងតឺន័រនៅពេលដែលដឹកបញ្ជូនពីប្រទេសគេនោះមកបានទេដោយសារតែចំណុចដែលគយមិនអាចឆែកពីគេទៅមកកើតព្រោះនៅក្នុងឯកសារដែលដាក់នៅនាំចូលតាមកុងតឺន័រនេះគេដាក់ថាវត្ថុធាតុដើមមកកែច្នៃនៅប្រទេសកម្ពុជាបាទអញ្ចឹងហើយវត្ថុធាតុដើមឈ្មោះថាវត្ថុធាតុដើមមិនដឹងជាស្អីខ្លះមកកែច្នៃធ្វើអីខ្លះយើងវាអត់ដឹងហើយយើងនៅពេលដែលប្រទេសរបស់យើងកំពុងតែអភិវឌ្ឍកំពុងតែបង្កើតរោងចក្រសហគ្រាសជាច្រើននៅក្នុងប្រទេសយើងគិតថាវត្ថុធាតុដើមអាចមកផលិតជាដែកផលិតជាស៊ីម៉ងផលិតជាណែខ្សែភ្លើងផលិតជាអីយើងកបោកកតាបអីចឹងទៅបាទយើងគិតថាអញ្ចឹងដូច្នេះសំណួរដែលសួរថាហេតុអីបានជាមិនទប់ស្កាត់ឲ្យហើយពីការដឹកជញ្ជូនពីប្រទេសដើមមកដោយសារអញ្ចឹងដោយសារតែគេខ្លែងឯកសារបាទគេខ្លែងឯកសារដាក់ថាកាកសំណល់មិនកាកថាវត្ថុធាតុដើមណែសម្រាប់កែច្នៃនៅក្នុងប្រទេសកម្ពុជាបាទ
ចឹងបន្តែទីបំផុតវត្ថុធាតុដើមនេះគឺជាកាកសំណល់សម្រាមសុទ្ធសាធបាទដែលយើងនៅចាំបានថាដូចជាតាមណែកំពង់ផែស្វាយ័តខេត្តបរសេនុនេះធ្លាប់ដូចជា2000ប្រមាណទេក៏មុននោះ2003ឬក៏2005ទេខ្ញុំភ្លេចបាត់ទៅបាទដែលកាកសំណល់នាំចូលមកក៏ក្នុងណែនាំចូលមកដែរដូចជា3ដងឬក៏2ដងឯងដល់លើកនេះបាទអញ្ចឹងហើយបានជាពលរដ្ឋរបស់យើងបានខមមិនបន្តបន្តថាមិនបានចាត់ទុកប្រទេសកម្ពុជាជាប្រទេសសម្រាមអញ្ចឹងណោះបាទហើយណែតកតងនឹងរឿងកាកសំណល់ទាំងអស់នេះលោកអ្នកខាងក្រសួងបរិស្ថានអៃដាំសាយសម្អាតលោកបានបញ្ជាក់ច្បាស់ហើយថាយើងបើសិនជាកាកសំណល់នៅក្នុងស្រុកយើងអាចឲ្យក្រុមហ៊ុនកែច្នៃបានបាទប៉ុន្តែយើងមិនយកកាកសំណល់សម្រាមពីក្រៅប្រទេសមកកែច្នៃនៅក្នុងប្រទេសយើងទេចា៎តែបើកាកសំណល់នៅក្នុងប្រទេសរបស់យើងយើងអាចកែច្នៃយើងជំរុញឲ្យមានក្រុមហ៊ុនមកវិនិយោគដើម្បីកែច្នៃសម្រាមណាជាជាងការដុតបំផ្លាញទៅវាបំពុលបរិយាកាសហើយនឹងខូចដីផងប៉ុន្តែកន្លងមកនោះធ្លាប់មានក្រុមហ៊ុនមួយដែរចូលមកមិនមែនមួយទេវាមានច្រើន2ទៅ3ក្រុមហ៊ុនមកពីបរទេសប៉ុន្តែដោយសារតែសិក្សាយូរទៅកម្ពុជាយើងអាចនឹងខ្វះសម្រាមនៅពេលអនាគតនៅពេលដែលផលិតបានរយៈពេលមួយឆ្នាំឬ2ឆ្នាំអញ្ចឹងទៅអញ្ចឹងក្រុមហ៊ុនគេថាត្រូវនាំសម្រាមចូលពីខាងក្រៅហើយអញ្ចឹងរដ្ឋាភិបាលយើងក៏ផ្អាកគម្រោងនឹងវិញចាបាទអញ្ចឹងបានណែពលរដ្ឋរបស់យើងលោកតែងតែគិតថាចុះវាជាចំណុចខ្សោយឬក៏ជាចំណុចណែច្រឡោះប្រហោងតកតងនឹងការនាំចូលសម្រាមរាប់រហូតដល់83កុងតឺន័របាទចំណុចនេះអៃដាំគុណញឹមបានដែលអគ្គនាយកឋានកយនឹងរដ្ឋកោលោកបានបញ្ជាក់ឲ្យថាមិនមែនយើងធ្វើប្រហែសទេបាទដោយសារតែយើងមឹងម៉ាត់បាសលាស់នេះហើយបានជាយើងរកឃើញកុងតឺន័រទាំង83នេះរក្សាទុកឲ្យបានមកដុំសិនបានយើងបើកហើយកន្លងមកក៏យើងធ្លាប់ការនាំចូលប្រភេទភ្លុកដំរីចា៎បាទហើយគេដាក់ថាវត្ថុធាតុដើមសម្រាប់កែច្នៃដែរហ្នឹងយកប្រទេសយើងនឹងវាថាឆ្លងកាត់ដើម្បីបន្តទៅប្រទេសផ្សេងទៀតហ្នឹងហើយប៉ុន្តែមិនមែនណែប្រទេសយើងជាទីផ្សារលក់ភ្លុកតំរីទេគ្រាន់តែថាគេឆ្លងកាត់ព្រោះទីផ្សារភ្លុកតំរីនេះភាគច្រើនគឺទីផ្សារនៅចិនចា៎បាទពពោះចិនគាត់មានជំនឿហុងស៊ុយរបស់គាត់ដែលយកភ្លុកតំរីទៅដាក់មុខហាងទៅដាក់នៅកន្លែងសន្តាគារថាអីហើយភ្លុកតំរីនឹងវាថ្លៃចា៎មួយទៀតធ្វើជាអសត់ហ្នឹងហើយប៉ុន្តែឥឡូវចិនចាប់បានប្រកាសណែឈប់ទិញភ្លុកតំរីដែលធ្វើឲ្យទីផ្សារភ្លុកដំរីហ្នឹងធ្លាក់ចុះលែងត្រូវការអញ្ចឹងដល់ពេលទីផ្សារអត់មានអ្នកដែលប្រមាញ់សត្វដំរីដើម្បីយកភ្លុកនេះវាថយចុះដែរព្រោះវាអត់ទីផ្សារបាទបាទនេះជាចំណុចដែលយើងត្រូវដែលគេហៅថាគួរគិតនិងពិចារណាទាំងអស់គ្នាតើហេតុអីបានជាគេចាត់ទុកប្រទេសរបស់យើងជាប្រទេសដែលនាំចូលសម្រាមមកអញ្ចឹងនេះវាហាក់បីដូចជាមើងងាយយើងពេកបាទប្រទេសដើមជាប្រទេសណាឥឡូវនេះពលរដ្ឋនៅតែចង់ដឹងថាមកប្រទេសណាបាទពួកចង់ដឹងពីប្រទេសណាដែលយើងត្រូវដឹងបងប្អូនក៏ចូលមើលច្រើនមើលផ្ទាល់ហើយខមមិនច្រើនថ្ងៃនេះព្រោះថារឿងនេះគឺរឿងក្តៅដែររឿងដែលពលរដ្ឋខ្មែរអត់ស្វាគមន៍ណាបាទចានឹងហើយខ្ញុំមែនតើទៅអ្វីដែលខ្ញុំជឿចាប់ដូចបងប្អូនដែរខ្ញុំជឿចាប់ត្រង់ថាអ្នកឯងប្រទេសអ្នកឯងមានបណ្ណាក៏ដោយបាទសេដ្ឋកិច្ចលូតបណ្ណាក៏ដោយប៉ុន្តែអ្នកឯងមិនគួរចាត់ទុកប្រទេសគេជាប្រទេសដែលក្រោម
rup phiep ruh doy sa samram ni ba hai jeung ko tkol tuh chmuoy nang krom hun neak nom chou dae hai ba san che rok khoeng pu rot khmae jeung na ma neak tu bay khnong tana na ka doy trou tae pdon tie tuh ba kom oy ke meul ngai prateh robos jeung pu តាមឯកឧត្តមសាយសមាលោកបញ្ជាក់ថាបើរកឃើញច្បាស់យើងនឹងពិន័យទៅលើក្រុមហ៊ុននោះចាពិន័យឲ្យធ្ងន់ធ្ងរហើយណែបើមានជនជាតិខ្មែរយើងជាអ្នកគប់គិតផ្សំគំនិតក្នុងការនាំចូលនឹងត្រូវមានទោសបាទនឹងត្រូវមានទោសបើយើងចង់ឃើញការដាក់ទោសទណ្ឌឲ្យចំបុគ្គលដែលបានប្រព្រឹត្តទណ្ឌពីព្រោះវាដូចជាថោកទាបពេកនៅពេលដែលយកសម្រាមមកឲ្យយើងប្រើប្រាស់នៅពេលដែលអាកាសសំណល់ដែលគេកវាត់ចោលអត់មានកន្លែងចោលបាទយកប្រទេសកម្ពុជាមកចោលចា៎បាទមានទស្សនិកជនម្នាក់គាត់ផ្ញើសារមកដូចជាតំណងដែរគាត់ថាអត់បទោសប្រទេសម្ចាស់សម្រាមទេបើសិនជាគ្មានក្រុមហ៊ុននៅក្នុងស្រុកចាំទទួលគេបញ្ជូនមកក៏អត់កើតដែរគាត់និយាយចឹងដូចជាសំហេតុផលប្រយ៉ាងដែរបាទឥឡូវយើងគិតមួយទៀតប៉ុន្តែយើងវាមិនដឹងអាការរស៊ីនឹងវាមានលក្ខណៈស៊ីជម្រៅដោយរបៀបម៉េចណាចាវាជួនកាលអ្នកខ្លះគាត់គិតថាអាចណែក្រុមហ៊ុនដែលនាំចូលនឹងមកគាត់សັດថាក្រុមហ៊ុនដែលគេប្រាប់មកថាឥឡូវនេះវត្ថុធាតុដើមណែដើម្បីយកទៅកែច្នៃធ្វើប្រភេទស្អីស្អីនៅប្រទេសកម្ពុជាទៅបានដឹកទៅហើយតែឃើញលោកគេអត់ឲ្យពិនិត្យមើលអាវត្ថុធាតុដើមដែលត្រូវដឹកមកហ្នឹងដាក់តែក្នុងកុងតឺន័រឃ្លុំបេចិត្តទៅហើយឬយ៉ាងម៉េចតែហ្នឹងខ្ញុំវាមិនយល់ដែរចំណុចនេះប៉ុន្តែខ្ញុំគិតថាវាមិនដែលតំណែងអត់បានណែអត់បានឃើញនឹងភ្នែកនាំចូលទាំងងងឹតងងុលព្រាវមកទេតែយ៉ាងម៉េចបាទប៉ុន្តែខ្លះចេះដែររបៀបការបន្លំឧទាហរណ៍ថាគេបង្ហាញតំណែងមួយកុងតឺន័រចាប៉ុន្តែប្រភេទមួយកុងតឺន័រហ្នឹងគឺប្រភេទតំណែងសុទ្ធពិតប្រាកដរបស់គេមែនប៉ុន្តែអាជាង80អាជាង70កុងតឺន័រទៀតជាប្រភេទសម្រាមអាចអញ្ចឹងដែរក៏ថាបានពួកគេអាចបន្លំយើងអញ្ចឹងយើងអត់ដឹងស៊ីជម្រៅបាទតែមួយទៀតគេថាវាមិនដែលទេធម្មតាក្រុមហ៊ុនមួយមួយកាលណានាំចូលមកគេទៅពិនិត្យឲ្យគ្រប់តំណែងវាខ្លាចខ្វះខ្លាចបាត់នោះហើយខ្លាចមិនសុទ្ធអីនោះវាត្រូវមើលគ្រប់តំណែងចង់និយាយថាក្រុមហ៊ុនមិនអាចទៅពិនិត្យតំណែងដែលនៅប្រទេសគេនោះត្រៀមនឹងដឹកមករហូតបានគ្រប់ទូឯងមិនចឹងឯងលោកតាទីបាទគឺគ្រាន់តែថាមានកិច្ចព្រមព្រៀងសហការគ្នាជាក់ស្ដែងដោយក្រុមហ៊ុនដែលនាំសម្រាមចូលមកប្រទេសកម្ពុជានេះកិច្ចសន្យារវាងប្រទេសដើមហើយនឹងនៅកម្ពុជានេះគឺទទួលយកវត្ថុធាតុដើមសម្រាប់កែច្នៃដាក់តែប៉ុណ្្នឹងឯងក៏ប៉ុន្តែនៅពេលកុងតឺន័រនឹងគឺឆ្លងកាត់ម៉ាស៊ីន scan វាមានប្រកដីអញ្ចឹងក៏គេអត់ទាន់អាចដឹកចេញគេ stock អញ្ចឹងឯងដល់តែបាក់មើលបានដឹងថាសម្រាមអញ្ចឹងបានចង់និយាយថាទោះបីជាគេផ្ញើអីមកក៏ដោយយើងអត់អាចដឹងវានៅកណ្ដាលទន្លេនៅឡើយកណ្ដាលសមុទ្រនៅឡើយតោះមកដល់ហើយបានដឹងអញ្ចឹងណែអ្នកសាព័ត៌មានសួរអៃដមសាយសមាលថាតើកាកសំណល់នេះវាប៉ះពាល់បរិស្ថាននិងសុខភាពដែរឬទេអៃដមសាយសមាលប្រាប់ថាប៉ះពាល់ចាច្បាស់ណាស់ពីព្រោះផ្លាស្ទិកបាទប៉ះពាល់អាយុវារាប់ពាន់ឆ្នាំទៅវារលាយអស់អញ្ចឹងឥឡូវបើនៅក្នុងទូកុងតឺន័រយើងបើកតែមួយឬក៏ពីរប៉ុណ្ណឹងយើងដឹងអញ្ចឹងប្រមាណនោះនឹងត្រូវបញ្ជូនត្រឡប់ទៅប្រទេសដើមវិញចាក៏ប៉ុន្តែលោកអ្នកជឿដែរថាដែលមិនទាន់ដឹងពីប្រភពប្រទេសដើមបាទសម្រាប់បាទប្រកាសជាប្រិមិត្តមិនជឿទេប៉ុន្តែយើងធ្វើម៉េចបើថ្នាក់ដឹកនាំខាងលើគាត់ត្រូវការស្រាវជ្រាវដោយការស្រាវជ្រាវនោះមិនទាន់បានបញ្ចប់ចាអញ្ចឹងគេមិនអាចមកប្រាប់យើងភ្លាមៗឲ្យដឹងមុននោះទេវាខ្លាចវាពាក់ព័ន្ធជាមួយនឹងការនាំចូលមកហើយវាមានការបន្លំប្រទេសអីចឹងទៅវាខ្លាចយើងចោតប្រទេសគេទៅវាខុសយើងបាទប៉ុន្តែជាបឋមយើងដឹងហើយថា
ថ្នាក់ដឹកនាំខាងលើគាត់ច្បាស់ហ្នឹងកុងតឺន័រនេះចេញពីប្រភពណានោះចាបាទប៉ុន្តែយើងទេដែលជាអ្នកផ្សាយព័ត៌មានដែលគេមិនទាន់ឲ្យប្រភពច្បាស់ដែលយើងនិយាយនៅមន្ទិលសង្ស័យហើយពលរដ្ឋក៏សង្ស័យមន្ទិលដូចគ្នាបាទខ្ញុំចង់ដឹងដូចបងប្អូនទាំងអស់គ្នាដែរនេះខ្ញុំចាំបានអាយកដំហ៊ុនមនីគាត់គឺជាអាយកដំម្នាក់ដែលយកចិត្តទុកដាក់តាក់ទងជាមួយបរិស្ថានផ្នែកកាកសំណល់គាត់ធ្លាប់បានបង្កើតការជួបជុំគ្នាដ៏ធំមួយជំរុញឲ្យយុវជនទាំងអស់នៅក្នុងប្រទេសយើងឬក៏មន្ត្រីពាក់ព័ន្ធហ្នឹងធ្វើយ៉ាងណាកាត់បន្ថយកុំឲ្យប្រទេសកម្ពុជានឹងមានថង់ផ្លាស្ទិកហើរតាមខ្យល់កាលដូចជានៅឆ្នាំ2015នេះខ្ញុំបានចូលរួមដែរហើយដល់ទៅពេលលេងដឹកសម្រាប់83ទូកុងតឺន័រយកមកចាក់នៅប្រទេសកម្ពុជាដែលកម្ពុជាកំពុងតែកាត់បន្ថយថង់ផ្លាស្ទិកវាទៅជារឿងមួយដែលទទួលយកអត់បានហ្មងចាបាទអញ្ចឹងប្រិមិត្តក៏បានខមមិនបន្តបន្តដែរថាច្បាស់ណាស់ដែលគេដឹងថាប្រភពណាប្រទេសណាប៉ុន្តែពេលខ្លះគេមិនទាន់និយាយចេញបានដោយសារតែវាជាប់ពាក់ព័ន្ធជាមួយនឹងការចរចាផ្នែកនីតិវិធីផ្លូវច្បាប់បាទដើម្បីតតាំងប៉ុន្តែបើយ៉ាងណានោះតាមពិតបើសិនជាយើងរកឃើញពីប្រភពច្បាស់លាស់ហើយហេតុអីបានជាអ្នកឯងបញ្ជូនសម្រាប់មកប្រទេសខ្ញុំអញ្ចឹងយើងមានសិទ្ធិប្តឹងប្រទេសយើងមានសិទ្ធិប្តឹងបាទប្តឹងគាត់អំពីការបថោកបទៀបថោកកិត្តិយសគេឈ្មោះប្រទេសរបស់ខ្ញុំអ្នកឯងយកសម្រាប់មួយចោលចាហើយយើងទៅប្តឹងជាខ្នាតអន្តរជាតិទេចាគណៈកម្មការចម្រោះហ្នឹងគឺលោកបានមានប្រសាសន៍ឲ្យយើងដឹងដែរថាចំពោះសម្រាប់ទាំងអស់នេះគឺនឹងបញ្ជូនទៅប្រទេសដើមវិញហើយនឹងធ្វើការផាកពិន័យក្រុមហ៊ុនដែលនាំចូលមកហ្នឹងយ៉ាងធ្ងន់ធ្ងរបំផុតគម្រោងដែលយើងនឹងមានណាបាទចាបាទអញ្ចឹងនេះខ្ញុំនិយាយឲ្យនិយាយទៀតជុំវិញអំពីព័ត៌មានកាកសំណល់នេះបាទសូមកុំឲ្យមានជាលើកទី3អធិ4ទី5បន្តទៀតបាទសូមឲ្យមានការទប់ស្កាត់ហើយផ្ដន់ទាទុះឲ្យធន់ធ្ងរចំពោះអ្នកគប់ខិតផ្សំគណិតនាំចូលនៅកាកសំណល់សម្រាមមកប្រទេសរបស់យើងបាទយើងបានคลายជាប្រទេសមួយដែលសេដ្ឋកិច្ចមានការលូតលាស់បដាបដាហើយក៏ប៉ុន្តែហេតុអីបានជាមានមនុស្សខ្លះទៅរួមគណិតសំគណិតគ្នាដើម្បីនាំសម្រាមចូលមកប្រទេសខ្លួនឯងបាទតើនេះដើម្បីបង្កើននៅចំណូលសេដ្ឋកិច្ចសម្រាប់រដ្ឋសម្រាប់ប្រជាពលរដ្ឋរបស់យើងឬយ៉ាងម៉េចបាទបើសិនជាតំណែងផលិតផលសម្រាប់ប្រើប្រាស់នៅក្នុងប្រទេសដែលជាផលិតផលមានសក្តានុពលយើងមិនទៅទូមនុស្សអីទេប៉ុន្តែនេះជាសម្រាមរហូតដល់83កុងតឺន័រទម្ងន់រហូតដល់1600តោនមិនតិចទេបើសិនជាចាក់ទាំង83កុងតឺន័រនេះវាคล้ายជាកូនភ្នំតូចមួយបាទហើយសួរថាយើងយកអានឹងទៅជីកកប់ក្នុងប្រទេសយើងឬយ៉ាងម៉េចអត់ទេមិនបានទេបាទជីកកប់ក៏បានដែរប៉ុន្តែមិនបានទេអ្នកឯងមើងងាយប្រទេសខ្ញុំអ្នកឯងទៅដឹកត្រឡប់យកទៅវិញបាទទៅប្រទេសអ្នកឯងវិញអត់ទទួលយកបានទេបាទហើយយើងគិតថានេះជាការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំរដ្ឋាភិបាលហើយបានជាការទប់ស្កាត់តាន់ពេលវេលានៅកំពង់ផែមិនឲ្យចេញចុះមិនឲ្យចេញមកដល់កន្លែងទីតាំងដែលចាក់ទាល់ចា៎បាទអញ្ចឹងនេះលោកអ្នកតកតងអំពីបញ្ហាសំរាមអញ្ចឹងរឿងខេត្តបសេនុកើតឡើងនៅរឿងធំធំពីរផ្ទួនគ្នាបន្តបន្តគ្នាបាទហើយការផ្លាស់ប្ដូរលោកអាបាខេត្តទៅកាន់ទីនោះក៏កំពុងតែទទួលបន្ទុកនៅការងារជាច្រើនដែលកំពុងតែដោះបន្ទុកចា៎អស់រឿងចូលរឿងបាទយើងឃើញអាយដំគួរចម្រើនលោកប្រឹងប្រែងបាទប៉ុន្តែធ្វើម៉េចបើពេលខ្លះវាកើតឡើងតាមជំនាញចា៎អជំនាញកំពុងផែគឺជាវាយខេតលោកមិនអាចលោកដៃ
si chấm rau ban này miên để coi mùi mộc cốt và để quạt đăng ông pi tầm ninh nòm chênh nòm trôi bập hết ấy kha và chẳng cái hào thà ca nghĩa tam chấm đi anh mùi mùi và bà tỏ lâu dương phần năng cho mà rương đi tẹt to ông pi rương cạ sầm no sầm ram nòm trôi bị mộc sọc mai tầm mà rương cốt và đời xa tây khi ông cật thà mở tàu đôi chia chui chập chỉ mùi nâng bật tê na mùi nu đè mưa nghi một sọc nhom và đôi chiếc nhom ở miền ấy xì do bạn chỉ do sầm ra mà ở nhom bạn ở con bay mất tôi đang nói chuyện bên lìa đào mao sầm ra sông bên sầm ra mình tây chân